នេះដែរ តម្រុយឆ្នោតអាវងក៏មាននៅតម្រុយឆ្នោតលេខយួន ដើម្បីធ្វើការចែកលេខជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរ។ អញ្ចឹងហើយ មុននឹងឈានចូលទៅទស្សនានៅវីដេអូវិញ សូមពុកម៉ែបងប្អូនហើយនិងប្រិយមិត្តទាំងអស់គ្នា កុំភ្លេចជួយចុច Like Subscribe ដើម្បីទទួលបាននៅតម្រុយឆ្នោតអាវងជារៀងរាល់ថ្ងៃ។ អាវងចែកលេខឆ្នោត 29 អាវងចែកលេខឆ្នោត 04 អាវងចែកលេខឆ្នោត 7 54 អាវងចែកលេខឆ្នោត អាយចាំសួរទៀត។